cái thà rong chạ cái này rồi bội ấy dương có tham thì vấn tay trong ói khai tầng buôn chỉ bị ra khai để biến thôn thiên to bị chết khai bật đôi kỹ sạc đá được bố xong ói phư ca kết cú pi zoning ói rồi buồn phọ bà đập bay dương thái cái này na đây chưa đồng ban đầu xa cam cái này na để dương triêu mà hỏi thôi bà cầm vô rong chạ tự đạn lên phun nôm cái bọn tịnh tôi vì lên cái này na tục ói chưa cái này thế cho cái này thoa về chia tục nơi cái này nơi ngồi rồi đồng ban cả sự cam từ mà cái này ở đồng ban osa cam cái này naได้สำหรับធ្វើ agro industry ដាំទំហំធំយើងកុំទៅយកវានៅកប៉ិកកប៉ុកនៅកន្លែងនេះកន្លែងនោះគិតកន្លែងដែរទៅមូលបានន័យថាគិតពីការវិវត្តដោយចីរភាពសក្តានុពលរបស់យើងមានទាំងទេសចរមានទាំងកសិឧស្សាហកម្មមានទាំងកសិកម្មមានទាំងយើងអាចថាកម្មនសាលជាមួយអីកន្លែងណាយើងគិតគូរឲ្យហើយបាទជាពិសេសខេត្តដូចខ្ញុំនិយាយចឹងខេត្តមណ្ឌលគិរីដែលភាគច្រើនតាក់ទងគឺទេសចរធម្មជាតិហើយបើយើងអត់គិតយើងដាក់ម្ដុំយើងអាចបាត់មួយរយៈពេលខ្លីគឺវាខូចអស់កន្លែងថ្ងៃក្រោយយើងចង់ធ្វើទេសចរធម្មជាតិស្រាប់ទៅដល់ស្រុងចាក់កប៉ែកកប៉ក់នៅនេះទាំងអស់បាទអញ្ចឹង zoning មិនមែនថាមិនអោយទៅធ្វើនៅខេត្តទាំងទេឲ្យធ្វើប៉ុន្តែខ្ញុំសូមឲ្យខេត្តហើយគណៈកម្មការយើងដែលធ្វើអាចមានថាក្រសួងដែនដីនគររូបនីយកម្មនៅក្នុងនោះធ្វើឲ្យអាចថាពលឿននៅក្នុងការរៀបចំជា master plan និងការប្រើប្រាស់ផែនទីនៃការប្រើប្រាស់ដីតែម្ដងបាទអាโซนមួយចំនួនโซนណាដែលយើងធ្វើអាគារធំโซนណាដែលយើងឲ្យធ្វើអាគារច្រើនជាន់នៅក្នុងទីរួមខេត្តឬមួយតំបន់សូតាអានឹងខ្ញុំសូមឲ្យគិតគូរបែបនេះខេត្តផ្សេងដូចគ្នារតនគិរីក៏ចេះតែផ្សេងយើងមើលទៅតំបន់ណាបើតំបន់ណាពាក់ព័ន្ធទៅនឹងធម្មជាតិឧទាហរណ៍ផ្សោតស្អីការពារដែលយើងត្រូវកុំឲ្យធ្វើអីដែលប៉ះពាល់ដល់រក្សាទៅបាទដែលយើងមកកកោកយើងរកកន្លែងណាដែលនេះទៅបាទអានឹងយើងសូមឲ្យគិតគូរបែបនេះលឿនប៉ុន្តែយើងគិតគូរគ្រប់ជ្រុងជ្រោយបាទទាញយកនៅផលប្រយោជន៍អត្ថប្រយោជន៍និងការពារនៅសក្តានុពលដើម្បីយើងអាចគេថាជំរុញពហុវិស័យប្រមាណ3មុខនេះដែលយើងជំរុញមិនមែនបានន័យថាខេត្តទាំង4មានតែ3នឹងទេគ្រាន់តែ3នេះនៅក្នុងក្របខ័ណ្ឌគោលនយោបាយជាសក្តានុពលអតិភិបកសិកម្មកសិឧស្សាហកម្មទឹកទេសចរបាទប៉ុន្តែមិនហាមឃាត់ខេត្តស្ទឹងត្រែងទៅជាខេត្តឧស្សាហកម្មខាងមុខទេព្រោះចិត្តព្រំដែនឡាវធ្វើតភ្ជាប់នាំចេញទៅក្រៅតាមផ្លូវដែកទីថ្ងៃក្រោយវាទៅជាតំបន់ឧស្សាហកម្មទៅដល់ទៅប៉ិតប៉ុន្តែការគិតគូរនេះយើងគិតគូរជាជំហានបាទ